មួយថ្ងៃម្សិលមិញម្សិលមួយថ្ងៃមានអ្នកលក់អនឡាញម្នាក់គេលក់តរ៉េនផងគេលក់ប៉ាកែក្រៀមផងគេលក់អីអីផងគេឡាយគេឡាយគេឡាយសូបញ្ចុះតម្លៃគេឡាយសូបញ្ចុះនេះបញ្ចុះនោះគេនៅក្នុងឡាយសូគេនោះគេអត់មានក្តារខៀនគេអត់មានក្តារសេទេគេសេនឹងបាតជើងវាអញ្ចឹងយកអក្សរខ្មែរយកទៅសរសេរនឹងបាតជើងអានេះមើលងាយមើលងាយអក្សរសាស្ត្រខ្មែរទេហ៎ចុះអាម៉េចក៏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 ខួហ្នឹងវាវាឥឡូវហ្នឹងបានដៃអាថៃយកអារឿងហ្នឹងយកទៅវាយពេញស្រុកថៃអឺខ្មែរខ្មែរយើងម្នាក់គេគេឡាយសូលក់បាកាលក់បកងលក់តរ៉េនគេគេអត់គេអត់និយាយឬក៏គេអត់សរសេរផ្លាកអីលើកទេគេសរសេរនឹងបាតជើងគេអីបានថាយេវាអាម៉េចណោះអាម៉េចបានចេះតែមានខួរអញ្ចឹងហ៎យកអក្សរសាស្ត្រជាតិខ្មែរយកទៅសេនឹងបាតជើងមើលអាបាតជើងហ្នឹងវាវាល្អណាស់ហ៎មកនេះមកអញលៀងមកបាតជើងអញចំកដាលក្បាលឲ្យវាដឹងម្ដងក៏ថោកទៀបមែនក៏ខួរហ្នឹងក៏ខួរវាអាងអីអាងសេរីភាពរបស់គេក៏ហេតុអីក៏បិទសេរីភាពមកដែរអូអាហ្នឹងក៏សេរីភាពមកបាទយកអក្សរសាស្ត្រខ្មែរយកសេបាតជើងដើម្បីផ្សាយពាណិជ្ជកម្មហ៎គេជេរពេញប្រទេសមីស្អីគេនោះអើហើយដបងចេញសុំទោសដល់ក្រោយមកឥឡូវចេញឥឡូវឥឡូវចេញមកបដៅគេទៀតក្រោយពីត្រូវមាត់ត្រូវមាត់ខ្លាំងមកគេចេញសុំទោសដល់ឥឡូវមិនដឹងនឹកឃើញអាម៉េចចេញមកគម្រាមកំហែងបដៅគេណែនាំគេអីណាប្រើរបស់ខ្មែរមិនជួយទេជួយតែវាយជួយតែជន់បលិចណាយកអក្សរសាស្ត្រជាតិខ្មែរយកទៅសរសេរបាតជើងផ្សាយពាណិជ្ជកម្មផលិតផលខ្លួនចុះអាម៉េចក៏ខ្ជិលដល់ដល់ថ្នាក់ហ្នឹងគ្រាន់តែសេផ្លាកមួយលើកមកវាអាម៉េចกระดาษប្រប៉ិនបាតដៃហ៎ណែបើបើបើស្រាតខឲ្យសរសេរលើថ្ងាសអាកោអាហ្នឹងសូអេម៉ាទេគេមើលច្រើនប៉ុននេះសេនៅបាតជើងមើលបើថាល្ងើល្ងងដល់ថ្នាក់ហ្នឹងស្រាតខឲ្យទាញអាប្រឡោះភ្លូហ្នឹងមកសរសេរលើអាអាអាសរសេរលើថ្ងាសអាប្រឡោះភ្លូហ្នឹងមកឲ្យវាឲ្យវាឲ្យវាអស់ចាមកសរសេរនឹងបាតជើងបងសៀងណៃយីវាវាហួសហេតុមកបងសៀងណៃមើលមើលបងប្អូនមើលគេគេសរសេរបាតជើងគេថាបកាគេ1គីឡូប្រហែល1គីឡូប្រហែលបកាក្រៀមមើលមើលមើលវាស្គួតចឹងវាឡប់ចឹងមើលបងប្អូនមើលមើលហើយនេះនេះមើលមុខមើលមុខមើលសេនឹងបាតជើងហ្មងចុះអាម៉េចគ្រាន់តែសេកដាស់មួយប៉ិនបាតដៃលើកមកវាអាម៉េចវាវាងាប់វាផ្ទះបាញ់ងាប់អាម៉េចហ៎ហើយក៏វាខ្វះកដាស់ហ្នឹងសរសេរសរសេរខ្លះហ៎ប្រធាននេះបែកខ្នងដោះអាវត្រឡប់ចេញសរសេរក្នុងខ្នងហ្មងមកទៅសរសេរបាតជើងក៏ដូចឲ្យមានរោហើយចេញមកចងេចងាងទៀតឥឡូវនេះ វីដេអូខ្ញុំចេញណាអ្នកនរគ្នាណាខ្ញុំសុំតោះហ่ะដោយសារអីខ្ញុំដឹងខុសអ្នកខ្លះឥឡូវខ្ញុំសួរពេលខ្ញុំផុសបកាក្រៀមលក់អាវ៉ាន់ខ្មែរលក់អ្នកឯងមានជួយអីជួយកាត់តផុសលក់អត់អ្នកឯងមានជួយអត់ទេខ្ញុំសួរមិនអង្គុយតែដេកនៅផ្ទះហ្នឹងអត់មានការងារធ្វើអេតែកូនលេងហ្នឹងមែនណាខ្ញុំសួរមានដៃចេះជួយអីដល់ប្រទេសជាតិអត់មានឃើញអត់ ចុះមិនទៅពាក់ព័ន្ធរឿងប្រទេសជាតិផ្សាយពាណិជ្ជកម្មលក់តារ៉េនលក់បកាក្រៀមបិណ្ឌខ្លួនឯងសោះមិនមានប្រយោជន៍អីដល់ប្រទេសជាតិហ៎ ផ្សាយឲ្យល្អទៅគេគាំទ្រគេជួយគេទិញចុះមិនបានទៅសរសេរនឹងបាត់ជើងឥឡូវចេញមកគម្រាមកំហែងចេញមកចង្អុលលើកជើងលើកដៃយ៉ាងទៀតហ៎វាពាក់ព័ន្ធអីនឹងជាតិរស់ស៊ីខ្លួនឯងទេអាហ្នឹងមើលលក់អាលក់អាតរ៉េនលក់អីបកាក្រៀមអីអស់ហ្នឹងបងប្អូនណាអញថាដូចអត់បងប្អូនទេហ៎សវិចាមានបងប្អូនទេអាតរ៉េនអាបកាក្រៀមអីអស់ហ្នឹងញ៉ែតញ៉ែតទៅទៀតអរកោនេះគេបដៅគេថាមានជួយគេហ៎មានជួយសៀជួយមានជួយសៀជួយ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 ឡៃជួយអីគេណាអាអូស៊ីខ្លួនឯងហ្នឹងធ្វើឲ្យល្អគេគាំទ្រគេជួយសៀគេជួយទិញអរគុណគេទៅតែយើងធ្វើអំពើប្រេះផ្ដាស់ថោកទាបយកអសរសាសជាតិយកទៅសរសេរនឹងបាតជើងគេថាគេរិះគន់សុំទោសគេឲ្យស្រួលទៅវាចប់ហើយអីចេញមកញ៉ែតញ៉ែតទៀតហ៎ចង់ប្រទេសអានៀបឬម៉េច មានទេថាអូឥឡូវសិលាផុសកាតអូសិលាក៏ជួយលក់អវ៉ាន់ខ្មែរបការបស់ខ្មែរក្តាមរបស់ខ្មែរអវ៉ាន់របស់ខ្មែរនេះផ្លែឈើរបស់ខ្មែរនេះចង់អ្នកឯងខ្ញុំសួរអ្នកកំពុងសោប្រហែលលានអ្នកពីណាគេខ្លះដែលជួយពីណាគេខ្លះដែលជួយសັບផ្សាយហ៎ខ្ញុំសួរមើលចេញមកអញ្ចឹងអូស៊ីខ្លួនឯងចោលគេជួយផ្សព្វផ្សាយប៉ិនខ្ញុំឃើញនាងឯងហ្នឹងចេញមកឃ្លីបមកឃ្លីបមានបងប្អូនឡៃបងប្អូនសៀច្រើនណាស់អាហ្នឹងហើយគេជួយតែនាងឯងទៅសេនឹងបាតជើងឲ្យគេជួយអ្មេចនេះនាងឯងចេញមកអញ្ចឹងធ្វើឲ្យខូចប្រយោជន៍ឲ្យខូចខាតដល់អាជីវកម្មរបស់នាងឯងវិញណាអ្នកទិញគេមានសិទ្ធិជ្រើសរើសហើយបើនាងឯងធ្វើឲ្យគេស្អប់អញ្ចឹងទិញអង្គុយលក់មួយថ្ងៃទល់ល្ងាចបាន1គីឡូហ៎ឃើញតានាងឯងចេញមកខ្ញុំឃើញយូរហើយចេញមកលក់តារ៉េនចេញមកលក់អីហ្នឹងឃើញសៀច្រើនណាឡៃក៏ច្រើនដែរសាខេខេដែរអាហ្នឹងហើយគេជួយដល់ឥឡូវហ្នឹងនាងឯងមកធ្វើផ្ដេសផ្ដាស់អញ្ចឹងគេវាយប្រហារគេរិះគន់គេកែនាងទេទទួលយកអាហ្នឹងហើយសុំទោសគេទៅចប់ហើយកុំមកញ៉ែតញ៉ែតបន្ថែមទៀតធ្វើឲ្យខូចប្រយោជន៍បាននាងឯងទេនាងឯងខុសជួនណាយកអសរសាសជាតិខ្មែរយកទៅសរសេរនឹងបាតជើងលើកជើងឲ្យថតជើងអីក៏អារ៉ារឹកម៉ែវាឲ្យគេជួយកដាប់អ្ហ្មិច ពេលចឹងគេកាត់តហ្នឹងអូគេកាត់តម្នាក់ម្នាក់ហើយចុះពេលគេធ្វើល្អមិនឃើញកាត់តអត់ហ៎អេម៉េចឥឡូវខ្ញុំសួរថាចេះអ្នកឯងកើតមកចេះធ្វើខុសហ៎ខ្ញុំសួរឥឡូវខ្ញុំមិននឹកឃើញលក់សបផ្សាយបាត់ខ្មែរចុះអ្នកឯងមិនចេះនឹកឃើញសបផ្សាយបាត់ខ្មែរអត់វាយ៉ាងម៉េចគេ អីវ៉ាន់ខ្មែរអីវ៉ាន់ខ្មែរប្រយ័ត្នមានអីវ៉ាន់សៀមនៅហ្នឹងងាប់ទៀតម្នាក់ឯងអីវ៉ាន់ខ្មែរអីវ៉ាន់ខ្មែរប្រយ័ត្នប្រកបអីនៅហ្នឹងប្រយ័ត្នចេញមកចរិតដល់កហ្មងសុំទោសគេឲ្យនៅមាត់អាឈាមអាចនឹងលើកស្ទួយអាជីវកម្មនឹងឡើងវិញអត់ប៉ះពាល់ប្រមាណទេតែបើនាងឯងសុំទោសគេឲ្យចេញមកញ៉ែតញ៉ែតចេះហឺតែធ្ងន់លើដើមចាំមើលគេកាត់តគេដាក់ធ្វើនាងឯងដល់នាងឯងដេកមិនលក់ហ្នឹងអត់បានទេណាបណ្ដាញសង្គមឥឡូវសុំទោសគេឲ្យនៅមាត់អាឈាមមកមកទឹកអីស្ងាត់អស់ហើយចប់ហើយចេញមកចង្អុលមុខចងេចងាងសាគេនឹងអត់ជួយជាតិទេអត់ជួយលើកស្ទួយអីវ៉ាន់ជាតិខ្មែរទេឃើញគេជួយសៀគេជួយឡៃច្រើនហ្នឹងកាលពីមិនទាន់សរសេរអីនំបាតជាងដល់ឥឡូវសរសេរគេរិះគន់គេថាទទួលយកឲ្យសុំទោសឲ្យនៅវត្តអាឈាមទៅបគេទៅនិយាយខ្មែរបានតើលើកក្រោយវាហែកជើងលក់បង្គា ចឹងឲ្យជូនមកដល់ចោះវាមិនរឿងអីបានខ្ញុំទេប៉ុន្តែខ្ញុំមើលទៅរៀងទៅពេក។